ជួបខ្ញុំម្ដងទៀតហើយជាមួយនឹង ខ្ញុំមានវេបសាយនេះវេបសាយរបស់ខ្ញុំខ្ញុំរលុយតាមវេបសាយដែរតាមGoogle យើងក៏ខ្ញុំជប់ទៅអូខេឥឡូវកុំឲ្យខាតពេលខ្ញុំនឹងបង្រៀនអ្នកនរគ្នារបៀបនៃការរកលុយតាមរយៈ Google, YouTube, Facebook, blog ហើយនឹងអ៊ីនធឺណិតឬអ៊ីនធឺណិតទាំងអស់ដែលនឹងធ្លាប់សិក្សាពីមុនមកហើយយើងនឹងចាប់ដើមគ្លៀម្ដងតិចម្ដងតិចពាក់ព័ន្ធនឹងការរកលុយបែបនេះជាមួយគ្នា អូខេកុំភ្លេចណាតាមដានទាំងអស់គ្នាហើយមិនតិចទៀតយើងនឹងជួបវីដេអូថ្មីៗពាក់ព័ន្ធនឹងការរកលុយតាមប្រភេទអនឡាញនេះនៅស្រុកខ្មែរយើងហើយឥឡូវឃើញមានការចាប់អារម្មណ៍ខ្លាំងមែនទែនសម្រាប់ការរកលុយតាមអនឡាញមានវេបសាយណាក៏បើកលក់បើកបង្រៀនព្រោះគាត់មានបទពិសោធន៍អញ្ចឹងណាទើបគាត់មកហាន់ប៉ុន្តែថ្ងៃនេះខ្ញុំនឹងแชร์បទពិសោធន៍ហ្នឹងជូនបងប្អូនអ្នកគ្នាអូខេកុំភ្លេចជួយ Subscribe Share ហើយ Comment ផងអរគុណច្រើនជម្រាបលាជួបគ្នានៅពេលក្រោយបាយបាយ God bless you